ជំរាបសួរពុកម៉ែបងប្អូនបាទឥឡូវខ្ញុំមកប្រាប់ពីបច្ចេកទេសឬក៏ការជួសជុលនៅលើកាមេរ៉ា HD បាទអានេះវាបញ្ហាទី1វាញាក់ញាក់បងប្អូនដែលធ្លាប់ជួបបាទនៅខាងកាមេរ៉ានៅផ្ទះបងប្អូនណាបើសិនជាបងប្អូនប្រើជាមួយនឹង HD បាទអញ្ចឹងទី1ក្បាល BNC ក៏ញាក់ដែរបាទឆ្លងទី2បាទជាមួយនឹង BNC បាទភ្លើងខ្សោយបាទកាលណាតែយើងរត់ ខ្សែឆ្ងាយពីម៉ាស៊ីនកាមេរ៉ា DVR ចូលជាមួយនឹងកាមេរ៉ាផ្លូវឆ្ងាយធ្វើឲ្យខ្សោយភ្លើងក៏កាមេរ៉ាញាក់ដែរមានន័យថាភ្លើងអត់គ្រប់គ្រាន់បាទអញ្ចឹងណាបាទមួយវិញទៀត បញ្ហាឆ្លងមួយដែកបាទអញ្ចឹងបើសិនជាវាមានភាគច្រើនមានតែទី1និងទី2ទេក្បាល BNC ខ្សោយភ្លើងបាទហើយបើសិនជាកដោកកេអីផ្សេងផ្សេងៗ វាប៉ះមួយឆ្លងមួយដែកអីក៏នឹងក៏បណ្ដាលឲ្យញាក់ដែរបាទអញ្ចឹងណាអាហ្នឹងក៏ជាបញ្ហាច្រើនប៉ុន្តែភាគច្រើនមានតែបញ្ហាទី1និងទី2ទេបាទបន្ទាប់មកទី3បញ្ហាកដោកគេខ្សែអីចឹងទៅបាទអញ្ចឹងឥឡូវយើងចង់ដឹងថាវាញាក់មកពីបញ្ហាអីយើងធ្វើការប៉ុងភ្លើងបាទដោតភ្លើង direct ជាមួយនឹងយើងយកភ្លើងចេញពីម៉ាស៊ីន tester បាទអញ្ចឹង OK អញ្ចឹងយើងឲ្យទៀតយើងទៅមើលកន្លែង ក្បាលម៉ាស៊ីន